ចាស់ពីរីប្រតិកម្មថ្កោលទោសបេឡារុសដែលបានគៀងស្ទាក់ចាប់យន្តហោះអឺរ៉ុបរ៉ាយអានអែរដើម្បីចាប់អ្នកកសែតប្រឆាំងវិញគឺបានជំរុញឲ្យអាមេរិកចាប់វិធានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងរដ្ឋាភិបាលបេឡារុសនៅថ្ងៃដែលប្រធានាធិបតីបេឡារុសចូលជួបសន្ទនាជាមួយលោកប្រធានាធិបតីរុស្ស៊ីនៅទីក្រុងសូជីសំណួរមួយបានចោទសួរឡើងថារឿងគៀងយន្តហោះបេឡារុសគឺជាបញ្ហាចម្លោះរវាងបេឡារុសហើយនិងប្រទេសនៅ
ដែលបានសម្រេចតាមប្រទេសសមាជិកអឺរ៉ុបដទៃទៀតដែលបានហាមមិនអោយយន្តហោះរបស់ក្រុមហ៊ុនបេឡូសនឹងប្រើប្រាស់ដែនអាកាសរបស់ខ្លួនតទៅទៀតអាមេរិកភេរីនៅបានណែនាំមិនអោយជនជាតិរបស់ខ្លួនធ្វើដំណើរទៅប្រទេសបេឡូសឬក៏ថាពួកគេត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់បើសិនជាត្រូវជិះយន្តហោះណាដែលត្រូវហោះឆ្លងកាត់ដែនអាកាសបេឡូស នៅមុនចេញបញ្ជីឈ្មោះមន្ត្រីសំខាន់ៗរបស់រដ្ឋាភិបាលដែលត្រូវជាប់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើមនុស្សសំខាន់ៗមួយចំនួនរបស់រដ្ឋាភិបាលរបស់លោកលូកាឈិនកូដែលមានជាប់ពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សការប្រព្រឹត្តអំពើពុករលួយការបន្លំឆ្នោតប្រធាននាយកដឹកនាំពីប៉ុនអភ័យហើយនឹងចុងក្រោយគឺមានពាក់ព័ន្ធទៅនឹងការគៀងយន្តហោះដើម្បីចាប់អ្នកកសែតប្រឆាំងបេឡារុសកាលពីថ្ងៃទី28ឧសភាសប្តាហ
ដែលបានបង្ក្រាបហិង្សាចាប់ខ្លួនហើយនិងធ្វើទរណកម្មសកម្មជនប្រឆាំងដែលបានធ្វើបាតកម្មតវ៉ាប្រឆាំងលទ្ធផលឆ្នោតប្រធានាធិបតីកាលពីឆ្នាំ 2021 កន្លងទៅអភិរិ រឿងគៀងយន្តហោះអឺរ៉ុបដោយប្រទេសបេឡារុសបុផាគឺជារឿងផ្ទាល់ខ្លួនរវាងបេឡារុសហើយនិងអឺរ៉ុបប៉ុន្តែហេតុអីបានជាអាមេរិកនឹងមកលូកដៃដាក់តនកម្មបេឡារុសធ្វើអីវិញចាភិរីសំណុំរឿងអាស្រ័យគៀងចាប់បង្ខំឲ្យយន្តហោះអឺរ៉ុបរ៉ែនអែចុះចតនៅទឹកដីបេឡារុសនៅសប្តាហ៍មុនដើម្បីចាប់អ្នកកសែតប្រឆាំងបេឡារុសនឹងមិនត្រឹមតែជាកង្វល់របស់សហភាពអឺរ៉ុបតែម្នាក់នោះទេក៏ប៉ុន្តែវាពាក់ព័ន្
ដែលជាប្រទេសសត្រូវរបស់អាមេរិកផងហើយជាគូប្រជែងនឹងជាប្រទេសកំរាមកំហែងសន្តិសុខសម្រាប់សហភាពអឺរ៉ុបផងដោយដាក់ទណ្ឌកម្មទៅលើបេឡារុសលើកនេះ
អាមេរិកភេរីគឺចង់បញ្ជូនសញ្ញាទៅកាន់ខាងភៀកគីរុស៊ីដែលជាសម្ព័ន្ធមិត្តគាំទ្រកັບមុខរបស់របបប្រធាននៃទឹកដីបេឡារុសថាអាមេរិកហើយនិងសម្ព័ន្ធមិត្តអឺរ៉ុបគឺមានមតិបាយជានិច្ចដើម្បីដាក់សម្ពាធទៅលើប្រទេសរដ្ឋណាដែលស្ថិតនៅក្រោមឥទ្ធិពលរបស់ប្រទេសរុស្ស៊ីអីភេរី ប៉ុន្តែបុផាតនកម្មរបស់អាមេរិកនិងសហភាពអឺរ៉ុបនិងគ្មានប្រសិទ្ធភាពដាក់គំនិតឲ្យប្រធាននាយដ្ឋបតីបេឡារុសនឹងខ្លប់ខ្លាចនោះទេព្រោះថាលោកប្រធាននាយដ្ឋបតីបេឡារុសមានប្រទេសរុស្ស៊ីនៅចាំការពីក្រោយមិនថាអញ្ចឹងទេបុផាចាភេរីនៅពេលទទួលជួបប្រធាននាយដ្ឋបតីបេឡារុសលោកអាឡេសាន់ធ្លូកាឈិនកូកាលពីថ្ងៃសុក្រម្សិលមិញនៅគេហដ្ឋានវិសមការនៅទីក្រុងស៊ុតឈីប្រទេសរុស្ស៊ីនោះ លោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបាននិយាយថាលោកត្រេកអរដែលបានជួបប្រធានាធិបតីបេឡារុសលោកថែមទាំងបញ្ជាក់ថាលោកយល់ស្របជាមួយនឹងប្រធានាធិបតីបេឡារុសដែលថាប្រទេសលោកខាងលិចនឹងគឺមានបដកម្មបែបអារម្មណ៍ជ្រុលហួសពីព្រោះមិនបានពិនិត្យពិច័យស្ដាប់រកហេតុផលឲ្យបានច្បាស់លាស់មុននឹងការដាក់ទណ្ឌកម្មនោះទេ គេអនុញ្ញាតបានថាតនកម្មប្រតិកម្មស្កល់ទូប្រធាននាយដ្ឋបតីបេឡារុសលោកនេះមិនត្រឹមតែគ្មានប្រសិទ្ធភាពដាក់សម្ពាធធ្វើឲ្យប្រធាននាយដ្ឋបតីបេឡារុសចុះចាញ់តែប៉ុណ្ណោះទេក៏ប៉ុន្តែផ្ទុយទៅវិញភេរីវិរិតតែរុញច្រានប្រទេសបេឡារុសនឹងឲ្យធ្លាក់កាន់តែជ្រៅទៅក្នុងអន្លង់ជែករបស់រុស្ស៊ីដែលរហូតមកគឺប្រាថ្នាចង់បានប្រទេសបេឡារុសឲ្យមកស្ថិតនៅក្រោមអំណាចឥទ្ធិពលរបស់ខ្លួនគឺដើម្បីអាចទទួ
ក៏បានចាប់ដូរជំហរហើយនឹងបាននិរិមករកប្រទេសរុស្ស៊ីវិញកាន់តែខ្លាំង ព្រួយបារម្ភពីព្រោះថាដើម្បីក្រានចង់កាន់អំណាចតែមួយមុខគត់លោកប្រធានាធិបតីបេឡារុសលូកាឆេនកូគឺសុកចិត្តជាមួយក្បាលទៅសុំយកជំនួយពីរុស្ស៊ីដោយមិនគិតខ្វល់ថាបេឡារុសនឹងអាចបាត់បង់ដែនអធិបតេយ្យភាពបាត់បង់ឯករាជ្យភាពដោយស្ថិតទៅក្រោមបង្កប់គ្រប់គ្រងរបស់រុស្ស៊ីនោះទេអភិរិយសូមអគុណជាបុផាសម្រាប់បទអន្តរាគមន៍ក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅរាត្រីថ្ងៃសៅរ៍នេះ រដ្ឋការបៃដិនប្រមានទូគីឲ្យបោះបង់ចោលប្រព័ន្ធមីស៊ីល S-400 តែទូគីប្រកាន់ជំហរមិនប្តូរជាថ្មីម្ដងទៀតសហរដ្ឋអាមេរិកបានប្រាប់ឲ្យទូគីបោះបង់ចោលនិងកំប្រើប្រាស់ឲ្យសោះនៅប្រព័ន្ធមីស៊ីល S-400 ដែលទិញពីរុស្ស៊ីសហរដ្ឋអាមេរិកបានប្រាប់ទីក្រុងអង្ការយ៉ាងដូច្នោះគឺដើម្បីបញ្ជាការដាក់ទណ្ឌកម្មពីសំណាក់ទីក្រុងវ៉ាស៊ីនតោន ដោយការសន្យាមែនប្រធានាធិបតីអាមេរិកលោកជូបៃដិនធ្លាប់បានអះអាងថាលោកនឹងប្រកាន់ជំហរតឹងរឹងបំផុតចំពោះប្រធានាធិបតីទូគីគឺលោកអេដូកានដោយមិនធ្វើដោយអតីតប្រធានាធិបតីដូណាល់ត្រាំឡើយគឺអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោកណេតប្រៃសកាលពីថ្ងៃទី10កុម្ភៈបានអះអាងថាគូជំហររបស់សហរដ្ឋអាមេរិកចំពោះ S-400 គឺនឹងមិនប្រែប្រួលនោះទេហើយលោកណេតប្រៃសក៏បានបន្តថាសហរដ្ឋអាមេរិកបន្តថា S-400 មិនស័ក្តិសមជាមួយនឹងបរិខាយោធារបស់អង្គការ NATO នោះទេ
វាគម្រាមដល់សន្តិសុខនិងបច្ចេកវិទ្យារបស់ Batam Press TV, Kam Pivinil Kangler Bazar and Amrik, Kadmin Lang Mantopi Rob Mantraika Pichi Tuki, Lok Hulu Si Aka, Knusapadani, Bansana some Amikas and Brossom Rule Mui, Doi Tuki, Dutchess and Ponam but Onka Nato, Ta Nungman Prapra Ping Lingte, no Prapom Missil S. Bunroy, Dai Rusi Pellet Lang, Kukroan Tai, Tupto, Roa, Yun Hachamang, Lok Hang Lake Tapano. ក្រោយពីអាមេរិកអំពាវនាវយ៉ាងដូច្នោះអ្នកនាំពាក្យប្រធានាធិបតីលោកអេដូកានបានមានប្រសាសន៍ចុងក្រោយបង្អស់ដោយបង្ហាញជំហរទូគីនិងមិនដកខ្លួនចេញពីការទិញប្រព័ន្ធមីស៊ីអេសប៊ុនរយពីរុស្ស៊ីនោះទេលោកខាលីនបានដាក់ផ្លែផ្កាទៅកាន់សហរដ្ឋអាមេរិកវិញថាប្រទេសដែលមានចិត្តមិននឹងណូនីដាក់សម្ពាធដល់ទូគីអ្នកនាំពាក្យរូបនោះបានប្រាប់ទីភ្នាក់ងារសារព័ត៌មានTOT ដែលណាតូហៅថាហ្សាម20មួយក្រូលឺគឺជាប្រព័ន្ធមីស៊ីការពារដែនអាកាសដែលផលិតដោយក្រុមហ៊ុនផលិតអាវុធរុស្ស៊ីដែលមានឈ្មោះថាអាម៉ាសអេនថៃអេសប៊ុនរយត្រូវបានអភិវឌ្ឍបន្ថែមចេញពីប្រព័ន្ធមីស៊ីអេស-300ដែលត្រូវបានរចនាឡើងដើម្បីបាញ់កំទេចយន្តហោះចម្បាំងរបស់អង្គការណាតូហើយជាពិសេសនោះគឺដ្រូនមីស៊ីព្រមទាំងការពារដែនអាកាសក៏ដូចជាការគម្រាមកំហែងនានា ប្រព័ន្ធមីស៊ីនេះដំណើរការដោយចៃឈិញជាបួនដំណាក់ការដែលមានដូចជាយានរ៉ាដាចាប់សញ្ញាចាប់វត្ថុសង្ស័យរយៈចម្ងាយឆ្ងាយយានបញ្ជាយានរ៉ាដាកំណត់គោលដៅនិងចុងក្រោយគឺយានបាញ់មីស៊ីលអេស-400មានសមត្ថភាពបាញ់មីស៊ីចេញ72គ្រាប់ហើយអាចបាញ់កំទេចគោលដៅចំនួន36ក្នុងពេលតែមួយពលគឺវាអាចបាញ់ទម្លាក់យន្តហោះចម្បាំងនៅចម្ងាយអតិបរមា420គីឡូម៉ែត្រនិងមីស៊ីលនៅចម្ងាយជាង62គីឡូម៉ែត្រ ក្នុងរយៈកម្ពុជា20-7គីឡូម៉ែត្របន្តែប្រព័ន្ធមីស៊ីលនេះបណ្ដាលត្រូវបានគេធ្វើតេស្តក្នុងស្ថានភាពជាក់ស្ដែងឬក៏ក្នុងសង្គ្រាមណាមួយនោះទេមុនសម្រេចចិត្តទិញអេស-400ពីរុស្ស៊ីទូគីក៏ធ្លាប់បានចរចាទិញប្រព័ន្ធមីស៊ីលពីប្រទេសជាសមាជិកអង្គការណាតូដូចគ្នាដែលមានដូចជាបារាំងអ៊ីតាលីសហរដ្ឋអាមេរិករួមទាំងចិនផងដែរដើម្បីពង្រឹងសមត្ថភាពការពារដែនអាកាសរបស់ខ្លួន ប៉ុន្តែកិច្ចចរចាទាំងនោះមិនទទួលបានផ្លែផ្កាអ្វីសោះដែលខណៈទីក្រុងមួយចំនួននៅទូគីរងការវាប្រហារដោយក្របរកែកចេញពីរុស្ស៊ីជាបន្តបន្ទាប់គឺនៅក្នុងឆ្នាំ2016អ្វីដែលធ្វើប្រធានាធិបតីទូគីកាន់តែមានចិត្តត្រូវតែទិញអេស-400ពីរុស្ស៊ីនោះគឺដោយសារតែនៅក្នុងឆ្នាំនោះមានការប៉ុនប៉ងធ្វើរដ្ឋប្រហារទម្លាក់រុកលូយោធាបះបោប្រើប្រាស់យន្តហោះចម្បាំងអាមេរិក F-16និង F-4ហោះពីលើទីក្រុងអង្ការនិងទីក្រុងអ៊ីស្តង់ប៊ុលទីដែលពួកគេបាញ់ប្រហារលើសភានៅវិមានប្រធានាធិបតីទូគីហើយសម្បត្តិលោកអេដូកាន់ក៏បិះនឹងបាត់បង់ជីវិតក្នុងការវាយប្រហារនោះក្រោយរដ្ឋប្រហារនេះដែលបណ្ដាលឲ្យមនុស្ស250នាក់បាត់បង់ជីវិតត្រូវបានបង្ក្រាបសហរដ្ឋអាមេរិកនិងអឺរ៉ុបមិនបានលើកបញ្ហានេះមកជជែកដេញដោលនោះទេតែបានថ្កោលទោសការបង្ក្រាបពីសំណាក់ពួកយោធាអេដូកាន់ ដោយសារបញ្ហានេះលោកអេដូកានបានពន្លឿនជាទីបំផុតហើយបានធ្វើដំណើរទស្សនកិច្ចទៅកាន់រុស្ស៊ីនិងបានបញ្ជាក់ពីជំហរដែលចាំបាច់នៅក្នុងការទិញ S-400 ជាការពិតនៅ ឆ្នាំ2017ទូគីក៏បានចុះហត្ថលេខាដែលមានតម្លៃ2.5ពាន់លានដុល្លារដើម្បីទិញ S-400 ហើយក្រុមអ្នកជំនាញយល់ឃើញថាការទិញនេះគឺជាការសម្រេចចិត្តបែបនយោបាយ
The grant that took each on Bang Hai, I career your peep, a tapatai your peep, be a rob nung ambreak. The Jitasaka peer dine a car bock loon, diamond chop at Ponte, Chumwinung Nato, Duchne, Tuki, some numpo, but I mean can ye and pinato, that turn Chumwinung car thing as Bunroy Pirusinuti. Pantaman topi dum nung nitro ban lip sai, Sarah Ambreak ban pipis out, Dr. Kron Ungara, Ching become a Tijan Hacham Bang room. អាសាមត្រាំជាមួយនឹងណាតូរីហើយនៅថ្ងៃទី18ខែធ្នូឆ្នាំ2020សហរដ្ឋអាមេរិកបានបន្តនីតិវិធីដាក់ទណ្ឌកម្មលើប្រទេសទូគីជំវិញការទិញប្រព័ន្ធការពារមីស៊ីរបស់រុស្ស៊ីពលទណ្ឌកម្មរបស់អាមេរិកបានផ្ដោតលើអង្គភាពផ្គត់ផ្គង់និងអភិវឌ្ឍផ្នែកការពារជាតិកម្ពុជារបស់ប្រទេសទូគីដែលជាប្រធានឧស្សាហកម្មការពារជាតិប្រធានក្រុមហ៊ុន អាប់ហេដេនីសសហតចិនកុងលូនិងលោកហ្វារុកយីស៊ីទីក្រុងអង្ការាបានថ្កោលទោសចំពោះការដាក់ទណ្ឌកម្មលីថាវីជាកំហុសដ៏ធ្ងន់ធ្ងរមែនទែនដែលបង្កឲ្យអន្តរាយដល់ទំនាក់ទំនងរវាងប្រទេសទាំងពីរហើយគម្រាមកំហែងសងសឹកខ្លាំងមន្ត្រីយោធាអាមេរិកបានសង្កត់នឹងធ្ងន់ថាការបង្កទ្រព្យសម្បត្តិចំពោះការប៉ះទង្គិចគ្នារវាងសមត្ថភាពយន្តហោះចម្បាំងប្រភេទ ទៅកាន់ទូគីនៅតាមបន្តដរាបណាទីក្រុងអង្ការាមិនបញ្ចេញបញ្ជាឲ្យច្បាស់ថាប្រព័ន្ធការពារអាកាសទំនើប S-400របស់ខ្លួនត្រូវបានបញ្ឈប់ការទិញពីរុស្ស៊ីលេខាធិការមន្ទីរពេទ្យពងដកូនម្នាក់ដែលមានឈ្មោះថាចនខេបៃបានមានប្រសាសន៍ថា លោកបានស្នើបន្ថែមទៀតថាទូគីគួរតែទិញប្រព័ន្ធមីស៊ីផាត្រីយ៉ូតដែលផលិតដោយសហរដ្ឋអាមេរិកដើម្បីបញ្ជាបញ្ហាអ្នកនាំពាក្យមន្ទីរពងដកូនបានឆ្លើយប្រាប់អ្នកសារព័ត៌មានថាតាមពិតទៅទូគីមានឱកាសច្រើននៅក្នុងការទិញក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយគឺទិញផាត្រីយ៉ូពីសហរដ្ឋអាមេរិកប៉ុន្តែផ្ទុយទៅវិញបែរជាជ្រើសរើសយកប្រព័ន្ធការពារដែនអាការុស៊ី យ៉ាងណាក៏ដោយចុះភាពតានតឹងរវាងប្រទេសទាំងពីរនឹងត្រូវបានដឹងថាឈានទៅរកស្ថានភាពណាមួយទៀតព្រោះបើតាមប្រសាសន៍របស់លោកកាលីនប្រធានាធិបតីទូគីលោករ៉ាសេបតាយីបអេដូកានអាចនឹងមានការបើកជំនួបតាមទូរស័ព្ទជាមួយនឹងសមាភិកអាមេរិកលោកជូបៃដិននៅប៉ុន្មានសប្តាហ៍ខាងមុខនេះអ្នកនាំពាក្យរូបនោះបានពោលពាក្យថាលោកបានតែកទងជាលើកដំបូងហើយជាមួយនឹងរដ្ឋបាលសហរដ្ឋអាមេរិកថ្មី ការពីសប្តាហ៍មុននេះហើយប្រទេសទាំងពីរព្រមនឹងពិភាក្សាអំពីបញ្ហា សហរដ្ឋអាមេរិកកំពុងតែធ្វើអបអរដល់ទំនាក់ទំនងរបស់ទូគីជាមួយនឹងសហរដ្ឋអាមេរិករួចទៅហើយហើយបញ្ហានេះវាបានចាប់ផ្ដើមឡើងតាំងពីដំបូងនៃរដ្ឋការលោកប្រធាននាយដ្ឋប្រៃអូបាម៉ាបន្តមកស្នងដល់រដ្ឋការរបស់លោកដូណាល់ត្រាំហើយឥឡូវនេះបានធ្លាក់មកដល់រដ្ឋការរបស់លោកបៃដិនទៀតតែលោកកលីនថាបើរដ្ឋការមួយមួយមិនកត់ដូច្នោះក៏មិនមែនមានន័យថាសហរដ្ឋអាមេរិកមិនយកចិត្តទុកដាក់ចំពោះទំនាក់ទំនងរបស់ខ្លួនជ
ក្នុងការការពារស្វ័យភាពរបស់កោះតៃវ៉ាន់រដ្ឋបាលលោកបៃដិនបានព្យាយាមខ្លាំងណាស់ដើម្បីលុបបំបាត់ចំពោះការកាត់ឡើងនៃភាពតានតឹងនៅតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកកាលពីថ្ងៃប្រហ័សលេខាធិការមន្ទីរពន្ធនគរលោកចនគីប៊ីបាននិយាយថាទីក្រុងវ៉ាស៊ីនតោនរកឃើញការអត្ថាធិប្បាយដែលគម្រាមកំហែងសង្គ្រាមរបស់ចិនគឺជាការភូតកុហកហើយគ្មានថ្ងៃកើតឡើងបានឡើយ អ្នកនាំពាក្យរូបនេះក៏បានបន្ថែមទៀតថាយើងមើលឃើញថាគ្មានហេតុផលណាដែលភាពតានតឹងឬក៏តៃវ៉ាន់ត្រូវបានឈានដល់ការប្រឈមមុខដាក់គ្នាដោយកងទ័ពនោះទេប្រទេសចិនបាននិយាយថាកោះតៃវ៉ាន់គឺជាខេត្តផ្ដាច់ខ្លួនមួយប៉ុន្តែតៃប៉េកបានប្រែក្លាយខ្លួនទៅជាប្រទេសឯករាជ្យមួយចាប់តាំងពីការបញ្ចប់សង្គ្រាមស៊ីវិលរបស់ចិនក្នុងឆ្នាំ1949ហើយចាប់តាំងពីថ្ងៃនោះមកនៅពេលដែលអ្នកជាតិនិយមចិនបានភៀសខ្លួនទៅរស់ន
ការប្រកាសឯករាជ្យផ្លូវការពីសំណាក់ទីក្រុងតៃប៉ិកត្រូវបានគេមើលឃើញថាជាបញ្ហាប្រឈមដ៏ធំចំពោះការដឹកនាំរបស់លោកស៊ីជីនពីងហើយអ្នកវិភាគជាច្រើនមានការព្រួយបារម្ភថាលោកនឹងត្រូវបង្ខំចិត្តប្រើជំរើសយោធាដើម្បីវាយយកកោះនេះមកគ្រប់គ្រងវិញការពីថ្ងៃប្រហ័នអ្នកនាំពាក្យក្រសួងការពារជាតិចិនលោកវូគៀង បាននិយាយថាសមយុទ្ធយោធារបស់ចិននៅជិតឆ្នេរសមុទ្រតៃវ៉ាន់គឺជាសកម្មភាពដ៏ចាំបាច់ដើម្បីដោះស្រាយស្ថានភាពសន្តិសុខបច្ចុប្បន្ននៅច្រកសមុទ្រតៃវ៉ាន់លោកក៏បានមានប្រសាសន៍ទៀតថាពួកគេក៏ចាំបាច់ផងដែរដើម្បីការពារអធិបតេយ្យភាពនិងសន្តិសុខជាតិលោកក៏បានបន្ថែមទៀតថាសកម្មភាពរបស់ពួកកងទ័ពនេះគឺជាការឆ្លើយតបយ៉ាងអឡារិកចំពោះការជ្រៀតជ្រែកពីសំណាក់បរទេសខាងក្រៅនិងការបង្កហេតុដោយកងកម្លាំងឯករាជ្យ
ំផ្លាញខ្លួនឯងហើយឯករាជ្យភាពរបស់តៃវ៉ាន់គឺមានន័យថាសង្គ្រាមកោះតៃវ៉ាន់បានដាក់ពង្រាយប្រព័ន្ធការពារដែនអាកាសនិងយន្តហោះចម្បាំងជាច្រើនគ្រឿងបន្ទាប់ពីយន្តហោះទម្លាក់គ្រាប់បែករបស់ចិនហោះចូលលុកលុយលើទឹកដីរបស់ខ្លួនតៃវ៉ាន់បានដាក់ពង្រាយយន្តហោះចម្បាំងមួយក្រុមនៅលើមេឃត្រឹមតែ48ម៉ោងប៉ុណ្ណោះបន្ទាប់ពីមានការលុកលុយទ្រង់ទ្រាយធំពីសំណាក់យន្តហោះចម្បាំងចិនជាង20គ្រឿងគណៈភាពតានតឹងរវាងចិននិងតៃវ៉ាន់បានឡើងជិតដល់កម្រិតប្រកាសសង្គ្រាមហើយនោះកងទ័ពអាកាសតៃវ៉ាន់បានដាក់ពង្រាយក្រុមអ្នកប្រយុទ្ធយន្តហោះចម្បាំងនិងប្រព័ន្ធការពារមីស៊ីរបស់ខ្លួនជាច្រើនកាលពីថ្ងៃអង្គារបន្ទាប់ពីយន្តហោះចម្បាំងនិងយន្តហោះទម្លាក់គ្រាប់បែកនុយក្លេអ៊ែររបស់ប្រទេសចិនជាច្រើនគ្រឿងបានហោះចូលភាគនៃរដីលំហអាកាសរបស់ខ្លួនកាលពីចុងសប្តាហ៍មុនកងទ័ពតៃវ៉ាន់បានធ្វើសម្យុទ្ធយ៉ាងកក្រើកកាលពីម្សិលមិញដើម្បីបង្ហាញប្រទេសចិនថាពួកគេបានត្រៀមខ្លួនរួចរាល់ហើយសម្រាប់សង្គ្រាមណាមួយដែលកើតឡើងដោយការឈ្លានពានពីសំណាក់ទីក្រុងប៉េកាំងលោករដ្ឋសេនីយ៍ឯកលីជីងស៊ីបាននិយាយថាយើងបានត្រៀមខ្លួនរួចរាល់ហើយយើងនឹងមិនលះបង់ទឹកដីរបស់យើងណាមួយទៅឲ្យប្រទេសចិនជាដាច់ខាតប្រតិបត្តិការទ្រង់ទ្រាយធំមួយកើតឡើងនៅពេលដែលក្រសួងការពារជាតិតៃវ៉ាន់បានរៀបការអំពីវត្តមានយន្តហោះទម្លាក់គ្រាប់បែករបស់ចិនចំនួន8គ្រឿងដែលមានសមត្ថភាពផ្ទុកអាវុធនុយក្លេអ៊ែររួមទាំងយន្តហោះចម្បាំង4គ្រឿងនិងយន្តហោះប្រឆាំងនាវាមួយទឹក1គ្រឿងទៀតបានហោះរំលោភចូលតំបន់ការពារដែនអាកាសរបស់ខ្លួនកាលពីថ្ងៃសៅរ៍24ម៉ោងក្រោយមកយន្តហោះចម្បាំងចិនចំនួន12គ្រឿងយន្តហោះប្រឆាំងនាវាមួយទឹក2គ្រឿងនិងយន្តហោះឆ្លូបយកការទៀតក៏ត្រូវបានចិនដាក់ពង្រាយផងដែរចិននៅតែចាត់ទុកកោះតៃវ៉ាន់គឺជាខេត្តមួយរបស់ខ្លួនចំណែកឯប្រទេសដីកោះមួយនេះវិញមើលឃើញថាខ្លួនជារដ្ឋឯករាជ្យប្រទេសចិនបានធ្វើប្រតិបត្តិការគំរាមកំហែងជាបន្តបន្ទាប់ទៅលើកោះតៃវ៉ាន់និងនៅក្នុងតំបន់មានចំនួននៃសមុទ្រចិនខាងត្បូងផងដែរនៅក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះទោះបីជាយ៉ាងណាឧបទ្ទវហេតុចុងក្រោយបង្អស់ដែលពាក់ព័ន្ធនឹងវត្តមានយោធាចិននេះគឺកាន់តែខ្លាំងជាងប្រតិបត្តិការមុនដោយមានត្រឹមតែយន្តហោះចម្បាំងឬយន្តហោះឆ្លូបយកការតែប៉ុណ្ណោះការឈ្លានពានពីសំណាក់ទីក្រុងប៉េកាំងនេះកើតឡើងតិចជាងមួយសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីលោកជូបៃដិនត្រូវបានតែងតាំងជាប្រធានាធិបតីទំនាក់ទំនងរវាងចិននិងអាមេរិកមានភាពតានតឹងខ្លាំងក្នុងកំឡុងពេលលោកដូណាល់ត្រាំកាន់តំណែងជាប្រធានាធិបតីពាក់ព័ន្ធនឹងពាណិជ្ជកម្មនិងវត្តមានរបស់កងទ័ពជើងទឹកអាមេរិកនៅក្នុងតំបន់សមុទ្រចិនខាងត្បូងទីក្រុងវ៉ាស៊ីនតោនក៏បានបង្កើតទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយនឹងកោះតៃវ៉ាន់ហើយកាលពីឆ្នាំមុនរដ្ឋបាលលោកត្រាំបានចុះកិច្ចព្រមព្រៀងលក់អាវុធជាប្រវត្តិសាស្ត្រដែលមានតម្លៃប្រហែល 3.7 ពាន់លានផោនទៅឲ្យកោះនេះផងដែរបន្ទាប់ពីចិនបានបញ្ជូនក្រុមយន្តហោះទម្លាក់គ្រាប់បែកអមដោយក្រុមអ្នកប្រយុទ្ធយន្តហោះចម្បាំងជាច្រើនគ្រឿងហោះចូលដែនអាកាសរបស់កោះតៃវ៉ាន់មកសហរដ្ឋអាមេរិកក៏បានបញ្ជូននាវាដឹកយន្តហោះនិងនាវាចម្បាំងទៅសមុទ្រចិនខាងត្បូងដើម្បីផ្តល់ភាពកក់ក្តៅដល់កោះតៃវ៉ាន់ផងដែរក្រុមនាវាចម្បាំងរបស់សហរដ្ឋអាមេរិកដឹកនាំដោយនាវាដឹកយន្តហោះ USS Theodore Roosevelt បានចូលក្នុងសមុទ្រចិនខាងត្បូងហើយកាលពីថ្ងៃសៅរ៍នេះយោងតាមយោធាអាមេរិកក្រុមនាវាចម្បាំងរបស់សហរដ្ឋអាមេរិកនៅទីនោះគឺដើម្បីការពារសេរីភាពក្នុងការធ្វើនាវាចរដោយសេរីក្នុងដែនទឹកអន្តរជាតិកាលពីថ្ងៃច័ន្ទអ្នកនាំពាក្យក្រសួងការបរទេសចិនលោកចៅលីជៀនបានថ្កោលទោសចំពោះការដាក់ពង្រាយនេះហើយបានសង្កត់ធ្ងន់ថាវត្តមានរបស់យោធាសហរដ្ឋអាមេរិកគឺជាការបង្ហាញសាច់ដុំដើម្បីគំរាមកំហែងដល់ខ្លួនលោកក៏បានបន្ថែមទៀតថាជារឿយៗសហរដ្ឋអាមេរិកបញ្ជូនយន្តហោះចម្បាំងនិងនាវាចម្បាំងចូលនៅក្នុងសមុទ្រចិនខាងត្បូងដើម្បីបង្ហាញអានុភាពយោធារបស់ខ្លួនការធ្វើបែបនេះមិនអំណោយផលដល់សន្តិភាពនិងស្ថិរភាពក្នុងតំបន់ឡើយអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោក Ned Price បាននិយាយថាសហរដ្ឋអាមេរិកនឹងបន្តគាំទ្រដល់កោះតៃវ៉ាន់និងបានជំរុញឲ្យសាធារណរដ្ឋប្រជាមានិតចិនឈប់បន្តធ្វើការគំរាមកំហែងមកលើកោះនេះទៀតទៅនៅក្នុងសេចក្តីថ្លែងការណ៍មួយលោកបានមានប្រសាសន៍ថាសហរដ្ឋអាមេរិកបានកត់សម្គាល់ឃើញថា
Thì krong pi kang ban nơ kong pung ban to bom phat bom phay da prateh chit khang ra bok luon. Khnong nu ko min koh Taiwan phong dai. Yung ta tuj aoi ti krong pi kang bình chop lơ ka da sam piet khang yo thia ka tuut nâng set ta kech ra bok luon. Nong bay prachang nâng koh Taiwan tiệt tử. Hai tuj ta vinh chan kua tae thua ka pi phía xa. Prakop doi at thanay chi mui nâng Taiwan vinh bia prasa chiang. Chắp tăng pi pe nu mong prateh chan ban prakat tha khluon nâng thua sam yit yo thia ban thai. នៅក្នុងសមុទ្រចិនខាងត្បូងនៅសប្តាហ៍នេះរដ្ឋបាលសវត្ថិភាពនាវាចរបានចេញសេចក្តីជូនដំណឹងថានាវារបស់ខ្លួនបាននឹងកំពុងធ្វើសម្ពយុទ្ធនៅឈូងសមុទ្រទូកិនភាគខាងលិចនៃឧបទ្វីបលីស៊ូដែលស្ថិតនៅភាគនិរតីនៃប្រទេសចិនរីឯការធ្វើសម្ពយុទ្ធនេះគឺចាប់ពីថ្ងៃទី27ខែមករារហូតដល់ថ្ងៃទី30ខែមករានេះ យើងនឹងពិភាក្សាអំពីជំនួបលើកទី1របស់លោកជូបៃដិននិងលោកពូទីនដែលបានជជែកគ្នាលើប្រធានបទរឿងត្រជាក់និងរឿងក្តៅដោយយើងមានបទអន្តរាគមន៍លំអិតដោយគួយគុនធេរាជម្រាបសួរគុនធេរាសួស្តីស្រីពេជ្រដំបូងខ្ញុំចង់ឲ្យគុនធេរាសង្ខេបជូនលោកអ្នកស្ដាប់បន្តិចអំពីសន្ធិសញ្ញា New Start នេះ ពាក់ព័ន្ធចិននិងតៃវ៉ាន់វិញយន្តហោះចម្បាំងរបស់ចិនចំនួន15គ្រឿងបានហោះរំលោភចូលនៅក្នុងតំបន់ការពារដែនអាកាសរបស់តៃវ៉ាន់នៅថ្ងៃអាទិត្យម្សិលមិញតាមក្រសួងការពារជាតិតៃវ៉ាន់ចិនបានបញ្ជូនយន្តហោះចម្បាំងទៅហោះក្នុងដែនអាកាសរបស់តៃវ៉ាន់ពីថ្ងៃជាប់ៗគ្នានៅថ្ងៃសៅរ៍នៅក្រៅវត្តមានយន្តហោះចិនចំនួន13គ្រឿង ក្នុងតំបន់ការពារដែនអាកាសតៃវ៉ាន់ក្រសួងការបរទេសអាមេរិកបានចេញសេចក្តីថ្លែងការណ៍គាំទ្រតៃវ៉ាន់និងថានយោបាយសម្លុតបំភ័យរបស់ចិនទៅលើតៃវ៉ាន់គឺជាការគំរាមកំហែងដល់សន្តិសុខក្នុងតំបន់ឈិងបុផារីកា សេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសអាមេរិកដែលបានបញ្ជាក់ថាការគាំទ្រររបស់អាមេរិកសម្រាប់តៃវ៉ាន់រឹងដូចថ្មមិនងាយនឹងបំបែកបាននោះគឺមិនបានធ្វើឲ្យទីក្រុងប៉េកាំងនឹកខ្លាចរអែងនៅក្នុងចិត្តនោះទេ បន្ទាប់ពីបញ្ជូនយន្តហោះ13គ្រឿងដែលនៅក្នុងនោះមាន8គ្រឿងជាយន្តហោះទម្លាក់គ្រាប់បែកហើយនឹង5គ្រឿងជាយន្តហោះប្រដេញកាលពីថ្ងៃសៅរ៍ទីក្រុងប៉េកាំងបានបញ្ជូនយន្តហោះចម្បាំង15គ្រឿងឲ្យទៅហោះរំលោភចូលនៅក្នុងដែនអាកាសរបស់តៃវ៉ាន់សារជាថ្មីនៅថ្ងៃអាទិត្យនៅថ្ងៃអាទិត្យដដែលរដ្ឋមន្ត្រីក្រសួងការបរទេសតៃវ៉ាន់បានសរសេរសារទ្វីតថ្លែងអំណរគុណរដ្ឋបាលអាមេរិករបស់លោកជូបៃដិន ដែលបានចេញសេចក្តីថ្លែងការណ៍គាំទ្រតៃវ៉ាន់នៅចំពោះមុខការគម្រាមកំហែងរបស់ចិននៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃសៅរ៍អ្នកនាំពាក្យរបស់ក្រសួងការបរទេសអាមេរិកបានសម្ដែងក្តីបារម្ភដែលឃើញប្រទេសចិនព្យាយាមសម្លុតគម្រាមកំហែងប្រទេសជិតខាងដែលនៅក្នុងនោះមានផងដែរតៃវ៉ាន់អ្នកនាំពាក្យរបស់ក្រសួងការបរទេសអាមេរិកបានជំរុញផងដែរឲ្យទីក្រុងប៉េកាំងឈប់ទៅឈប់ដាក់សម្ពាធផ្នែកយោធាការទូតហើយនិងសេដ្ឋកិច
បានបញ្ជាក់ផងដែរពីជំហររបស់រដ្ឋាភិបាលអាមេរិកថ្មីដើម្បីបន្តធ្វើការកសាងទំនាក់ទំនងឲ្យកាន់តែស៊ីជម្រៅផ្នែកការទូតជាមួយនឹងកោះតៃវ៉ាន់ លោកប្រធានាធិបតីโจไบเดนបានបញ្ជាក់ទំនាក់ទំនងជិតស្និទ្ធជាមួយនឹងកោះតៃវ៉ាន់រួចហើយនៅពេលលោកបានអញ្ជើញអ្នកតំណាងទូតតៃវ៉ាន់ឲ្យចូលរួមជាលើកទី1នៅក្នុងពិធីស្បុតចូលកាន់ដំណើររបស់លោកកាលពីថ្ងៃទី20មករាកន្លងទៅនៅមួយថ្ងៃក្រោយលោកโจไบเดนស្បុតចូលកាន់ដំណែងជាប្រធានាធិបតីអាមេរិកទីក្រុងប៉េកាំងបានបោះដៃអំពាវនាវឲ្យរដ្ឋបាលអាមេរិកថ្មី បង្កើតទំនាក់ទំនងអាមេរិកចិនសាជាថ្មីឡើងវិញក៏ប៉ុន្តែក៏បានព្រមមានអាមេរិកផងដែរឲ្យប្រយុទ្ធប្រយែងនៅក្នុងការបង្កើតចំណងជាមួយនឹងតៃវ៉ាន់ដែលនឹងអាចទៅបំពួលទំនាក់ទំនងចិនអាមេរិកកាលពីថ្ងៃសៅរ៍កងទ័ពជើងទឹកអាមេរិកបានបញ្ជូននាវាផ្ទុកយន្តហោះចម្បាំងទៅក្នុងតំបន់ទឹកតៃវ៉ាន់នៅក្រៅយន្តហោះចម្បាំងរបស់ចិនហោះចូលទៅក្នុងដែនអាកាសរបស់តៃវ៉ាន់ នៅក្នុងស្ដីថ្លែងការណ៍កាលពីថ្ងៃសៅរ៍ក្រសួងការបរទេសអាមេរិកបានបញ្ជាក់ទៅតៃវ៉ាន់ផងដែរថាអាមេរិកនឹងនៅតែបន្តជួយតៃវ៉ាន់ដើម្បីឲ្យតៃវ៉ាន់អាចមានសមត្ថភាពយោធាការពារដោយខ្លួនឯងយន្តហោះទម្លាក់គ្រាប់បែក ប្រភេទ A6K របស់ចិនចំនួន8គ្រឿងនិងយន្តហោះចម្បាំង ចំនួន4គ្រឿងបានបំពេញចូលទៅលើជ្រុងភាគនិរតីនៃតំបន់ការពារដែនអាកាសតៃវ៉ាន់នៅថ្ងៃទី 23មករាឆ្នាំ 2021 ភ្លាមៗកងទ័ពអាកាសតៃវ៉ាន់បានផ្ដល់សញ្ញាព្រមានដល់កងទ័ពអាកាសចិនឲ្យចាក់ចេញហើយបានដាក់ពង្រាយមីស៊ីលដើម្បីឃ្លាំមើលការចូលលុកលុយដោយក្បួនយន្តហោះទ័ពអាកាសចិនទាំងនេះនេះបើតាមការបញ្ជាក់ពីក្រសួងការបរទេសតៃវ៉ាន់
ប្រទេសចិនដែលអះអាងថាកោះតៃវ៉ាន់ជាទឹកដីរបស់ខ្លួនបានធ្វើការហោះហើរស្ទើរតែរាល់ថ្ងៃលើដែនទ័ពផ្នែកខាងត្បូងនៃកោះតៃវ៉ាន់និងកោះប្រតាសដែលគ្រប់គ្រងដោយតៃវ៉ាន់នៅសមុទ្រចិនខាងត្បូងក្នុងប្រមាណខែថ្មីៗនេះទោះជាយ៉ាងណាក៏ដោយជាទូទៅ ចិនប្រាយយន្តហោះឆ្លងកាតែមួយឬពីរគ្រឿងប៉ុណ្ណោះដូច្នេះតៃវ៉ាន់ចាត់ទុកវត្តមានយន្តហោះប្រយុទ្ធដ៏ច្រើនរបស់ចិននៅក្នុងបេសកកម្មថ្មីនេះគឺជារឿងមិនធម្មតាឡើយពាក់ព័ន្ធទៅនឹងបញ្ហានេះមិនទាន់មានការអធិប្បាយភ្លាមៗពីប្រទេសចិននៅឡើយទេតែក៏លោកមកប្រទេសចិននិយាយថាខ្លួនបានធ្វើសមយុទ្ធដើម្បីការពារអធិបតេយ្យភាពនិងសន្តិសុខរបស់ប្រទេសទីក្រុងប៉េកាំងបានក្លំមើល ជាមួយនឹងការប្របារម្ភកាន់តែខ្លាំងឡើងដែលអាមេរិកបង្កើនការគ្រប់គ្រងចំពោះកោះតៃវ៉ាន់ពិសេសក្នុងអំឡុងពេលរដ្ឋបាលរបស់លោកដូណាល់ត្រាំយ៉ាងណាក៏ដោយជំហរការពារតៃវ៉ាន់របស់រដ្ឋបាលអាមេរិកថ្មីដឹកនាំដោយលោកជូបៃដិនក៏មិនខុសពីរដ្ឋបាលចាស់ដឹកនាំដោយលោកដូណាល់ត្រាំដែរលោកស្រីអេមីលីហុនអ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិសេតវិមាននិយាយថាការបដិញ្ញាជិតរបស់សហរដ្ឋអាមេរិកចំពោះកោះតៃវ៉
ក្រុងវ៉ាស៊ីនតោនលោកស្រីអ៊ីសូប៊ីឃឹមក៏បានចូលរួមដែរការនេះឆ្លុះបញ្ចាំងពីភាពស្អិតរមួតនៃទំនាក់ទំនងរវាងអាមេរិកនិងតៃវ៉ាន់ ដើម្បីផ្សះផ្សាទំនាក់ទំនងជាមួយចិនការបញ្ចេញយន្តហោះទម្លាក់គ្រាប់បែកនិងយន្តហោះចម្បាំងចិនទៅក្រវ៉ាល់កោះតៃវ៉ាន់នៅថ្ងៃសៅរ៍បានកើតឡើងតែប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកជូបៃដិនឡើងកាន់អំណាចជាប្រធានាធិបតីអាមេរិកជាផ្លូវការនៅថ្ងៃទី20មករាឆ្នាំ2021មន្ត្រីក្នុងរដ្ឋបាលលោកជូបៃដិនបានទទួលអញ្ជើញបញ្ឈប់ការដាក់សម្ពាធផ្នែកយោធាការទូតនិងសេដ្ឋកិច្ចប្រឆាំងទៅនឹងកោះតៃវ
ដែលបានចុះហត្ថលេខាជាមួយតៃវ៉ាន់អ្នកនាំពាក្យក្រសួងការបរទេសលោកនីតប្រៃសង្កត់ធ្ងន់ថាអាមេរិកនឹងបន្តជួយតៃវ៉ាន់នៅក្នុងការរក្សានៅសមត្ថភាពការពារខ្លួនឲ្យបានគ្រប់គ្រាន់ តើអនុភាពយន្តហោះចម្បាំងJ-20ចិននិងF-22អាមេរិកមួយណាអ្នកគិតថាអស់ចាជាង យោធាគឺជាអំណាចដ៏រឹងនិងជាអំណាចដ៏មានឥទ្ធិពលកោតខ្លាចជាងការគោរព លើពិភពលោកយើងនេះមានតែ3ប្រទេសយៈដូចជាអាមេរិករុស្ស៊ីចិនទេដែលមានអំណាចរឹងគួរឲ្យកោតខ្លាចជាងគេប្រទេសទាំងនោះមានសពាវុធជើងគោកជើងទឹកជើងអាកាសរាប់ពាន់ទាហានរាប់លាននាក់ប៉ុន្តែនៅលើទឹកដីអឺរ៉ុបអាមេរិកបានចាប់ដៃសហការជាមួយនឹងអង្គការមហាអំណាចយោធាណាតូដើម្បីទប់ស្កាត់ការញៀបឡើងវិញរបស់រុស្ស៊ីឲ្យទាន់ពេលវេលាខណៈនៅលើទឹកដីអាស៊ីពុំទាន់ អាមេរិកមានសម្ព័ន្ធមិត្តប្រកបប្រជានៅក្នុងការទប់ទល់ឥទ្ធិពលចិនដូចជាការលើកឡើងដោយការព្រួយបារម្ភឡើយតែគេដឹងថានៅក្នុងពេលនេះវ៉ៃឡុងឬក៏អន្តរីខ្មៅដែលជារហស្សនាមរបស់យន្តហោះដ៏ទំនើបបំផុតមួយរបស់ចិននៅលើពិភពលោកដែរហើយត្រូវបានអ្នកជំនាញយោធាចិននិងអ្នកគ្រប់គ្រងយោធាចិនតែងតែលើកឡើងយកមកប្រៀបធៀបជាមួយនឹងយន្តហោះមួយដែលអាមេរិកមិនលក់ឲ្យប្រទេសណាសោះ គឺយន្តហោះF-22រ៉ាប់ទ័រថាមានអានុភាពអស់ចាដូចគ្នាប៉ុន្តែថាតើJ-20អាចប្រៀបធៀបជាមួយF-22បានដោយរបៀបណាចូលយើងទាំងអស់គ្នាស្វែងយល់អំពីយន្តហោះJ-20យន្តហោះចម្បាំងJ-20ត្រូវបានអភិវឌ្ឍឡើងដោយក្រុមហ៊ុនចែនទូអេរ៉ូស្ប៉េសនិងចូលបម្រើការយោធាជាលើកដំបូងកាលពីឆ្នាំ2017ប៉ុន្តែបានបង្ហាញខ្លួនលើអាកាសលើកដំបូងក្នុងឆ្នាំ2021 កំណែទម្រង់ជេ20B ទ្រង់ទ្រីធំចាប់ពីខែមិថុនាឆ្នាំមុនបន្ទាប់ពីក្រុមហ៊ុនចែនទូអេរ៉ូស្ប៉េសខបរេសិនដែលជាអ្នកអភិវឌ្ឍជេ20បានបង្កើតខ្សែសង្វាក់ផលិតកម្មទី4ក្នុងឆ្នាំ2015ប៉ុន្តែជេ20នៅតែត្រូវបានបំពាក់ជាមួយនឹងម៉ាស៊ីនរុស្ស៊ីពីព្រោះការធ្វើតេស្តWSWB ចំណាយពេលយូរWSWB គឺជាកំណែដែលបានកែប្រែពីម៉ាស៊ីនដែលរចនាឡើងសម្រាប់ផ្ទុកនៅក្នុងយន្តហោះប្រយុទ្ធជេ10ជេ11ចំនួនទី4រប
5สำหรับมาซินเจ20คือจับตั้งปีชนะปีปอม6โดยและการสงัดปัญหาดอกกัวปรุยบรมนุคือถ้าการอภิวัตโดยและการสงัดนุเบียนการประตูมาซินขนมเปย์ดำเนินการชนะปีปอม15ผ่องได้
ចេ20មានបណ្ដោយប្រវែង ដល់ប្រាំនៃឆ្នាំ2017ចុងហោះចែនទូនេះមានកៅអីតែមួយគត់ប៉ុន្តែមានចចាមរ៉ាមនៅខេត្តមករាឆ្នាំ2018ចែនទូចេ20ស្ថិតនៅក្នុងកម្មវិធីអភិវឌ្ឍន៍ចេ21ដែលចិនក៏សាងឡើងតាំងពីឆ្នាំ1990ដើម្បីលើកកម្ពស់សមត្ថភាពធ្វើចលនាបំបាំងកាយការពារពីរ៉ាដារបស់យន្តហោះចម្បាងមួយនេះបានមួយកម្រិតធំទៀតផងចែនទូចេ20ស្ថិតនៅក្នុងកម្មវិធីអភិវឌ្ឍន៍ចេ21ដែលចិនក៏សាងឡើងតាំងពីឆ្នាំ1990ដើម្បីលើកកម្ពស់សមត
ang tha vi sthat nu knong lom dap kampul ka doy ko che 20 trou ban ki chue che tha mien ning trou ban radar chap pi ptei khang kraoy robos vi chieng F22 te tiet anuphiep yon ho F22 Raptor yon ho chambang amrik F22 Raptor dai trou ban ke da ay pra pra che leuk dambong keu nei knong chnam 2005 manu hai trou ban apivot lang do krom hon Lockheed Martin សម្រាប់កងទ័ពជើងអាកាសរបស់សហរដ្ឋអាមេរិកយន្តហោះចម្បាំង Raptor F22 បង្កើតឡើងចេញពីការលាបផ្សំសមាសធាតុដែកពិសេសនៅមានទម្ងន់ប្រមាណ 19,000 គីឡូក្រាម ហើយមានទំហំក៏ដូចជាលក្ខណៈប្រហាក់ប្រហែលគ្នាជាមួយនឹង Chen 2 ដែរ F22 Raptor មានបណ្ដោយប្រវែង 19 ម៉ែត្រ ស្លាមម្ខាងទៅស្លាមម្ខាង មានប្រវែង 13.6 ម៉ែត្រ ខណៈយន្តហោះ J20 និង F22 មានទម្ងន់ស្រដៀងគ្នាគឺ 19,000 គីឡូក្រាម F22 Raptor អាចហោះឡើងជាមួយនឹងទម្ងន់អតិបរមា 38,000 គីឡូក្រាម ច្រើនជាង J20 បន្តិច F22 មានល្បឿនជាអតិបរមាលឿនជាងសម្លេង 2470 គីឡូម៉ែត្រ ក្នុង 1 ម៉ោង គឺឆ្ងាយជាង J20 តើតើនៅរយៈចម្ងាយសម្រាប់ការប្រយុទ្ធវិញ F22 អាចធ្វើការប្រយុទ្ធបានក្នុងចម្ងាយ 800 គីឡូម៉ែត្រ ខ្លីជាងចម្ងាយប្រយុទ្ធរបស់ J20 គឺប្រហែលជា 1100 គីឡូម៉ែត្រដោយសារតែវាមានបេនសាំងធំជាង យន្តហោះ F22 មានបំពាក់ម៉ាស៊ីនធន់ G199PW100 ដែលភ្ជាប់មកជាមួយនឹងលក្ខណៈពិសេសសម្រាប់ឲ្យយន្តហោះចម្បាំងនេះអាចធ្វើការហោះហើរបត់បែននៅក្នុងលក្ខណៈផ្សេងៗបានជាមួយនឹងលបឿនលឿនជាងសម្លេង F22 អាចផ្ទុកមីស៊ីលចម្ងាយខ្លីឬក៏មធ្យមដែលមានប្រភេទពីផ្ទៃអាកាសទៅផ្ទៃអាកាសបាន 8 គ្រាប់បន្ថែមពីលើម៉ាស៊ីនកំភ្លើង M61 Vulcan និងគ្រាប់បែក 4 គ្រាប់ ប៉ុន្តែគួរឲ្យដឹងថា F22 មានមួយគ្រឿងមានតម្លៃ 399 លៀន ដុល្លារ ខណៈ J20 មួយគ្រឿងថ្លៃចន្លោះពី 100 ទៅ 110 លៀន ដុល្លារ តែប៉ុណ្ណោះ F22 Raptor ត្រូវបានពិពណ៌នាថាជាអនុត្តរភាពដែនអាកាស វាជាយន្តហោះចំនួនទី 5 មានសមាសភាពលអែករួមបញ្ចូលគ្នាមិនថាឡាយល្បឿនមិនថាឡាយការបំបាំងខ្លួនការយល់ដឹងពីកលៈទេសៈរយៈចម្ងាយហោះជាអាវុធបាញ់ពីអាកាសទៅអាកាសមកក្រំដីដែលធ្វើឲ្យគេហាក់ទំព័រនៃក្រុមហ៊ុនរបស់យន្តហោះនេះផ្ទាល់អាចអង្គថាវាជាអាវុធដ៏ល្អឯកដែលមានសមត្ថភាពនៅក្នុងការប្រមូលចែករំលែកព័ត៌មានឲ្យសហរដ្ឋអាមេរិកដើម្បីតាំងខ្លួននៅក្នុងគោលដៅលំហអាកាសគ្មានគូប្រដ័យឡើយ Lockheed Martin ថែមទាំងបញ្ជាក់ទៀតថាF22រ៉ាប់ទ័រត្រូវបានបង្កើតឡើងនៅក្នុងគោលដៅទំនើបកម្មយោធាឲ្យញញើតកំចាត់រាល់ការគម្រាមកំហែងទាំងឡាយសូមមហាផងដែរថានៅក្នុងចំណោមយន្តហោះអាមេរិកមានច្រើនរាប់ប្រភេទមិនអស់មានតែស៊េរី F22ជាយន្តហោះដែលមានអ្នកបញ្ជាទិញមិនតិចទេប៉ុន្តែអាមេរិកមិនដែរលួចឲ្យប្រទេសណាសូម្បីតែមួយគ្រឿង អ្នកខ្លះថាមកពីវាមានតម្លៃខ្ពស់នឹងការប្រើប្រាស់សហហួរដែលធ្វើឲ្យសម្ព័ន្ធមិត្តមិនអាចទិញបានតែខ្លះយល់ឃើញថាវាមានសមត្ថភាពសម្ងាត់របស់វា
ពលគឺសមត្ថភាពរញច្រានដែលជាប្រព័ន្ធបច្ចេកវិទ្យាជួយឲ្យយន្តហោះអាចទ្រទ្រង់ល្បឿនបានដល់មិនចាំបាច់ប្រើឧបករណ៍ផ្សេងភាពសំខាន់មួយមិនត្រឹមតែបង្កើនល្បឿនប៉ុណ្ណោះទេគឺវាពង្រីកពេលវេលាសំខាន់ខ្លួនលើអាកាសនិងជាយន្តហោះដែលអាចហោះរំលងតំបន់គោលដៅនិងទៅដល់គោលដៅច្រើនដោយសន្សំសំចៃខ្ពស់យន្តហោះ F-22 Raptor អាចរក្សាប្រេងឥន្ធនៈដើម្បីភាពជាអ្នកប្រយុទ្ធក្នុងការរក្សាល្បឿនលឿនក្នុងរយៈពេ